ព្រះមត្តទរទាសនិកជនជាទីគោរពសម្ដេចជវិវាងគង់សម្អល់ព្រះរាជដំណាងសម្ដេចព្រះមហាក្សត្រីអញ្ជើញគ្រប់ញានខ័នសាប់អេដាមកែកំសែជងតាមព្រះរាជដំណិះដកពងខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលដតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការរដកពងខ្ពស់បំផុត សម្ដេចវិវេវងគង់សម្អុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំង twe រួមដំណើរដោយអាដាមអង្គួយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាតែស្ររដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតទៅអមក្រសួងព្រះបរមរាជវាំងអាដាមជាហនអាដាមអនសៀមរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំង อาดอมចិនកេតនាអនុប្រធានចន្ទ្រៃនិងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបនជាតិអន្តរជាតិព្រមទាំងមន្ត្រីអ្នកមុខអ្នកកាសំខាន់សំខាន់របស់ក្រសួងប្រាក់បរមរជវងជាច្រើនរូបទៀតបាននាំយកក្រុមឧបករណ៍ជាប្រះរេតសាលិខិតរំលឹកតុកគ្រឿងអីសារយៈយុជាតូបការជាគ្រឿងអីសារយៈយុខ្ពស់បំផតជាកិច្ចបច្ឆាមរណៈនិងប្រះរីយទ្របចំនួន3000ដុល្លារអាមេរិក ដែលជាព្រះរាជទានដកថ្លៃថ្លារបស់ព្រះករុណាជាម្ចាស់ជម្រិតដបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការរដកខ្ពង់ខ្ពស់បំផុតប្រ ोम ទាំងគម្រងផ្ការព្រះរាជសារលិខិតរំលឹកទកនិងព្រះរាជទ្រពចំនួន5000ដុល្លារអាមេរិកដែលជាព្រះរាជទានដកថ្លៃថ្លារបស់សម្ដេចព្រះមហាស្ត្រីព្រះវររាជមេដាចិត្តខ្មែរជាទីស្ការរដកខ្ពង់ខ្ពស់បំផុត និងកម្រ ong ផ្ការក្នុងនាមសម្ដេចជិវិវងឧបនាយករដ្ឋមន្ត្រីព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការกระทรวงព្រះបរមរាជវាំងទៅចូលរួមក្នុងពិធីបុណ្យសពអាដាមគេកំខ្សែនយុព្រះរាជខុតកាល័យសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរ ដែលបានទទួលមរណភាពនៅវេលាម៉ោង10:15នាទីព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2020ដោយโรកពេទ្យក្នុងចំណោមអាយុ73ឆ្នាំនៅមន្ទីរពេទ្យកាលាម៉ែតក្នុងឱកាសគោរពវិញ្ញាណក្ខន្ធស្វាបអាដាមគេកំសែដែលកំពុងដឹកកໍធ្វើបនទេសខេណានឧបតិធានទៅតាមប្រពៃណីជាតិនៅវត្តស្វាយប៉ែថាត់ក្នុងសង្កាត់តម្លិបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ នៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2020សម្តេចវិវេវងព្រះរាជតំណាងបព្វបំពេញកិច្ចដ៏ប្រពៃទៅតាមកម្មវិធីនៃពិធីបនសពពិសេសទៅទៀតអាដាមអគុយសផលឧត្តមប្រកាសផ្ទាល់ព្រះហក្សាតនឹងជាទេស្ររធម ंत्री ទទួលបន្តកិច្ចការទូតឲមกระทรวงព្រះបរមរាជវងបានអានព្រះរាជសាលិខិតរំលឹកទុកប្រកាស នាយបាទស្ដីទីការប្រុសប្រារិទ្ធិធានគ្រឿងអិសរិយយុធដែលជាប្រារិទ្ធិធានដ៏ថ្លៃថ្លារបស់ព្រះករណាជាម្ចាស់ចិលិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះរាជសាលិខិតរំលឹកត وق ដែលជាព្រះរាជាណាចក្រដ៏ថ្លៃថ្លារបស់សម្ដេចព្រះហកសត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតាមខ្លឹមសារដ៏ខ្ពង់ខ្ពស់ទៅទៅប្របាន សម្ដេចបរមរមនាថនរោដមសិហមុនីព្រះមហាសពនៃព្រិជាណាចាកម្ពុជាជូនលោកគឹមទាវតាន់វែងហ៊ួយភរវៀសពអាដាមកែកំចែលោកគឹមទាវជាទិររាប់អានខ្ញុំបានទទួលតំណែងដ៏ក្រៀមក្រំអំពីការទទួលមរណភាពអាដាមកែកំចែជានាយុពរិជាខុតថាល័យ ស <San> ម <laughs> ្ដ <cuz Iain> េចព្រះមហាស្ត្រៃព្រះវររាជមេត្តាជិតខ្មែរនិងជាឥត្តមព្រឹក្សាផ្ទាល់ព្រះមហាស្ត្រៃនៃបរិជាអ្នកចាក់កម្ពុជាដែលជាស្វាមីរបស់លោកទឹមទាវនៅថ្ងៃទី20ខែធ៥ឆ្នាំ2020វេលាម៉ោង10:00និង15នាទីព្រឹកដោយរោគាពីតក្នុងជនមីអាយុ73ឆ្នាំខ្ញុំសូមសំដែងនូវការសោកស្ដាយ នឹងសូមចូលរួមរមណីយមករណាតុកដ៏ក្រีมក្រំជាមួយលោកជំទាវក្នុងក្រុមគូសាព្រមទាំងញាតមិត្តទាំងអស់នេះសពមរណភាពនៃអាយដំកៃកំតែគឺជាការបាត់បង់បុលបត្តិដ៏ឧត្តុងឧត្តមនៃប្រទេសជាតិនិងប្រជារាស្ដ្រកម្ពុជាដែលបានចូលរួមយ៉ាងតកម្មបំផុតក្នុងបបផែតជាតិសាសនាព្រះមហាក្សត្រ ខ្ញុំសូមវិញ្ញាបនខ័ណ្ឌអាដាមកែកំសែជាអ្នកស្នេហាជាតិដ៏ល្អប្រសើរមួយរូបអញ្ជើញទៅកាន់សុខតិភពកំបីខានសូមលោកជំទាវទទួលនៅសេគ្វីរដ្ឋផានអំពីខ្ញុំធ្វើនៅព្រះបរមរាជវាំងថ្ងៃទី20ខែទេហាឆ្នាំ2020ព្រះផអស់តเลขានរោត្តមសេហមុនី រាជលេខក្រឹតលេខនសរកត08 896យើងប្រកាសព្រះបាទសម្ដេចព្រះបរមនាមិតនរោដមសេហបុណីសម័នពុំជាតិសាសនារក្ខតៈខត្តិយាខេមរារដ្ឋរាជហុទ្ធន្តីអធិរាមហាក្សត្រខេមរេជនីសមូរហោភិយ៍កម្ពុជាឯករាជរដ្ឋបរណៈសន្តិសុភ័ពមង្គលីសរិវិបល្លា ខេមរាស្តីពារិយាព្រះចៅក្រុងកម្ពុជាធិបតីប្រុសបរិយជនជកិច្ចបច្ឆាមរណៈនៅគ្រឿងអេសរាយុចិត្តទុកការចំពោះអាដាមកែកំសែដែលបានទទួលមរណភាពធ្វើនៅព្រះបរមវិវងថ្ងៃទី20ខែសីហាឆ្នាំ2020ព្រះហស្សរលេខានរោត្តមសេហមុនី សម្ដេចព្រះមហាស្ត្រៃព្រះវររាជមេដានរោត្តមមុនីនាថសីហនុនៃប្រជាជាតិជាតិកម្ពុជាជួនលោកជំទាវតាន់មែងហ៊ួយព្រះយសអៃដាមកែកំសែរលោកជំទាវជាទីរបអានខ្ញុំបានទទួលតំណែងដ៏ក្រៀមក្រំអំពីការទទួលមរណភាពអៃដាមកែកំសែរជានិយុពបរិយខុតកាលៃសម្ដេចព្រះមហាស្ត្រៃព្រះវររាជមេដាជាតិខ្មែរ នឹងជាអត្តមប្រកាសផ្ទាល់ព្រះមាខ្សាននៃព្រិជាណាចកកម្ពុជាដែលជាស្វាមីរបស់លោកទឹមជឿនៅថ្ងៃទី20ខែសីហាឆ្នាំ2020វេលាម៉ោង10:00ដល់15:00នាទីព្រឹកដោយរោគាពីតក្នុងជ年មិអាយុ73ឆ្នាំខ្ញុំសូមចូលរួមលំដេចមរណៈទុកដ៏ក្រៀមក្រំនិងសូមសម្តែងនៅការសោកស្ដាយជាមួយលោកទឹមជឿនិងក្រុមគ្រួសារព្រមទាំងញាតិមិត្តទាំងអស់នេះសពមរណភាពនៃអត្តមកាយកំសែគឺជាការបត់បនកុលបុតដ៏ឆ្នើមនៃជាតិ និងប្រជារាស្ត្រកម្ពុជាដែលបានចូលរួមយ៉ាងសកម្មក្នុងបបផែតជាតិសាសនាព្រះមហាក្សត្រខ្ញុំសូមវិញ្ញណខានអៃដាំកែកំតែដែលជាអ្នកសាសនាជាតិដ៏ល្អមួយរូបអញ្ជើញទៅកាន់សុខតិភុពកំបីខានសូមលោកជំទាវទទួលនៅសក្តីរាប់អានអំពីខ្ញុំធ្វើនៅព្រះបរមរាជវាំងថ្ងៃទី20ខែសីហាឆ្នាំ2020ព្រះប៉ុស្តិលេខានរោដមមូនីនៀតសេហានុ ក្នុងឱកាសនោះដែរលោកចំទៀវតាន់មែងហ៊ួយគេកំខ្សែទីព្រឹក្សាអង្គប្រដេកខុតតកាល័យសម្ដេចព្រះហកសត្រីព្រះវររាជមេដាជាតិខ្មែរត្រូវជាភរយាននៃសពព្រមទាំងក្រុមគ្រួសារនៃសពអាដាមគេកំខ្សែសូមថ្លៃអំណរព្រះរាជកូនដ៏ជ្រិញជ្រើបំផតថ្វាយចំពោះព្រះរាជហរតីទុកដាក់ដកផ្កងផ្ពួរនិងប្ររាជទានដកដងអាដាមរបស់ព្រះករណៈជាអមាចារ្យជាព្រះត្បូង នឹងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការរដ៏ខ្ពង់ខ្ពស់បំផុតចម្ពោះពិធីបន់ស្រពអាចារ្យដំកែកំសែនឹងសូមថ្វាយព្រះពរព្រះអង្គបានប្រកបតែនឹងព្រះពុទ្ធពរទាំងឡាយ4ប្រការកំបីក្លិងក្លៀតដើម្បីគង់ប្រ th ាប់នៅជាមឡប់ដល់ត្រជាត្រជុំចម្រុងចម្រើនដល់ព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជាដរាបតររៀងទៅ thank you